ដូណាល់ត្រាំចង់ចុចចិច្ចដេញដោលជាមួយលោកប្រធាននាយដ្ឋបតីភ្លាមភ្លាមបន្តែលោកបៃដិនច្រានចោលប្រិមត្តទូរទស្សនកិច្ចជនអតីតប្រធាននាយដ្ឋបតីអាមេរិកលោកដូណាល់ត្រាំអះអាងថាលោកចង់ចុចចិច្ចដេញដោលជាមួយប្រធាននាយដ្ឋបតីអាមេរិកបច្ចុប្បន្នបន្តែត្រូវលោកបៃដិនច្រានចោលភ្លាមភ្លាមទោះបីជារដូវកាលបឋមមិនទាន់ចប់ក៏ដោយទាំងលោកបៃដិននិងលោកត្រាំត្រូវបានគេចាត់ទុកថាជាបក្ខភាពកម្ពូលរបស់គណៈបករបស់ពួកគេ ហើយមានបំណងប្រាថ្នាច្បាស់លាស់នៅក្នុងការបង្រ្វាយកាយយកចិត្តទុកដាក់របស់ពួកគេទៅរកក្បោះឆ្នោតទៅទៅលោកត្រាំបាននិយាយនៅក្នុងកម្មវិធីវត្ថុដែលបាន ريب ចំដោយអ្នកអត្ថាធិប្បាយអភិរិយនិយមលោកដេនបងគីណូថាខ្ញុំចង់ជឿចិច្ចដេញដាល់ជាមួយលោកបៃដិនឥឡូវនេះព្រោះយើងគួរតែជឿចិច្ចគ្នាយើងគួរតែជឿចិច្ចគ្នាដើម្បីផលប្រយោជន៍រួមរបស់ប្រទេសតបត្តលោកត្រាំបបួលលោកបៃដិនតតាំងគ្នាក៏ដោយ កលលោកតែងកិច្ចមុខពីការចូលជិច្ចដេញដោជាមួយគូប្រជែងនៅក្នុងគណៈបកសាធិរណរដ្ឋគឺលោកស្រីនីគីហេលីនៅពេលសួរដោយអ្នកសារព័ត៌មាននៅក្នុងអំឡុងពេលធ្វើដំណើរទៅកាន់ទីក្រុងឡាសវេហ្គាសកាលពីថ្ងៃច័ន្ទទី5ខែមករាអំពីការអំពាវនាវឲ្យមានការចូលជិច្ចដេញដោលោកបៃដិនដែលជាអ្នកប្រជាធិបតីបាននិយាយថាប្រសិនបើខ្ញុំជាគាត់ ខ្ញុំក៏ចង់ចិច្ចចេកវិញជាមួយខ្ញុំដែរគាត់គ្មានអ្វីត្រូវធ្វើទេលោកបៃដិនបានចរចាចោលការទៀមទីរបស់លោកត្រាំនៅក្នុងការចុចចិច្ចដេញដោលគ្នាភ្លាមភ្លាមដោយលោកអះអាងថាมันមានអ្វីត្រូវនិយាយទីទេជាធម្មតានៅក្នុងប្រព័ន្ធនយោបាយអាមេរិកប ائ កជនប្រធាននីតិបពតីដែលតំណាងឲ្យប៉នីមួយមួយនឹងមានការចុចចិច្ចដេញដោលចំនួន3ដងដោយមានការផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍ នៅក្នុងឆ្នាំ2020លោក ترام និងលោកបៃដិនធ្លាប់បានចូលជ័យតតុលគ្នា២ដងនៅក្នុងអំឡុងពេលប្រជែងគ្នាប៉ុន្តែការជជែកដេញដោលលើកទី3ត្រូវបានលោកចៅលបន្ទាប់ពីលោក ترام ពិនិត្យឃើញវិជាមាន COVID-19 ហើយអតីតប្រធានាធិបតីរូបនេះបានបដិសេធមិនចូលរួមនៅក្នុងព្រឹត្តិការណ៍តាមប្រព័ន្ធអនឡាញផ្សេងៗសូមជម្រាបថានេះមិនមែនជាលើកទី1ទេដែលលោក ترام ចង់ជជែកពិភាក្សាជាមួយលោកបៃដិននោះ នៅក្នុងខែធ្នូលោកបានប្រាប់អ្នករៀបចំកម្មវិធីវិទ្យុមួយថាខ្ញុំទន្ទឹងរំចាំចំពោះការជជែកពិភាក្សាជាមួយលោក Biden ចំពោះការជជែកដេញដោលគ្នា10យ៉ាងមិនដែរគូបញ្ជាក់ថាការបោះឆ្នោតជ្រើសរើសប្រធាននីតិបតីនៅប្រទេសប្រជាធិបតេយ្យអាមេរិកនឹងប្រព្រឹត្តទៅនាថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2024ខាងមុខ